និងលើកតម្កើងពាក់ព័ន្ធទៅនឹងការផ្ដល់សិទ្ធិសេរីភាពជូនទៅដល់បងប្អូនប្រជាពលរដ្ឋចាលោករស្មីនាងកញ្ញាជាទីមេត្រីមិនត្រឹមតែនៅក្នុងរាជធានីភ្នំពេញដែលរៀបចំនៅពិធីអបអរសាទរនៅទិវាសិទ្ធិមនុស្ស10ធ្នូនេះទេយើងឃើញថាសម្រាប់ខេត្តសៀមរាបចាសម្រាប់ក្រសួងសង្គមកិច្ចរៀបចំចានៅទិវាជនពិការកម្ពុជាចាលើកទី16នឹងទិវាជនពិការអន្តរជាតិលើកទី32នៅក្នុងខេត្តសៀមរាបកាលពីរសៀលថ្ងៃទី9ខែធ្នូឆ្នាំ2014នៅសាលាបឋមសិក្សាដូនស្វាឃុំសំរងយាស្រុកពួកខេត្តសៀមរាបក្រសួងសង្គមការិច្ចបានប្រារព្ធធ្វើទិវាជនពិការកម្ពុជាលើកទី16និងទិវាជនពិការអន្តរជាតិលើកទី32ក្រោមប្រធានបទផ្ដល់លទ្ធភាពអាចប្រើប្រាស់បានរួមបញ្ចូលទាំងមុខរបរការងារនិងបច្ចេកវិទ្យាដើម្បីការអភិវឌ្ឍប្រកបដោយនិរន្តរភាពទិវានេះបានប្រព្រឹត្តទៅក្រោមវត្តមានរបស់ឯកឧត្តមវង្សសោតរដ្ឋមន្ត្រីសង្គមការិច្ចអតីតយុវជននិងយុវនីតិសម្បទាឯកឧត្តមភាសុផាតទីប្រឹក្សាអមក្រសួងនិងជាប្រធានមន្ត្រីសង្គមការិច្ចអតីតយុវជននិងយុវនីតិសម្បទាខេត្តបានបញ្ជាក់ថាជនពិការនៅខេត្តសៀមរាបមានចំនួន 6,646 នាក់ក្នុងនោះកុមារពិការចំនួន 1,215 នាក់ហើយជនពិការទទួលបានគោលនយោបាយពីរាជរដ្ឋាភិបាលសរុប 2,305 នាក់ព្រមទាំងបានផ្ដល់សេវាស្ដារលទ្ធភាពពលកម្មកាយសម្បទាដោយឥតគិតថ្លៃជូនជនពិការក្នុងឆ្នាំ2014នេះមានចំនួន 1,625 នាក់និងសាងសង់ផ្ទះជូនជនពិការបានចំនួន13ខ្នងក្នុងសកម្មភាពសមាគមអតីតយុតិជនកម្ពុជាខេត្តលើការប្រឡងប្រណាំង3ពូកែសមាជិកដែលមានស្នាដៃចំនួន39នាក់ដែលទទួលរង្វាន់លំដាប់ថ្នាក់លេខ1ដល់លេខ4ព្រមទាំងសហការជាមួយអង្គការដៃគូបានធ្វើការស្ដារលទ្ធភាពពលកម្មកុមារពិការតាមផ្ទះចំនួន144នាក់ឯកឧត្តមវង្សសោតបានសំណូមពរមួយចំនួនដល់ជនពិការដើម្បីរក្សាបាននូវភាពថ្លៃថ្នូរនោះបានយើងត្រូវធ្វើការជួយខ្លួនឯងជាមុនក្នុងការរួមសហការគ្នារើសអើងចំពោះជនពិការម្យ៉ាងទៀតនៅឆ្នាំក្រោយៗមន្ទីរសង្គមគិច្ចខេត្តត្រូវរួមសហការជាមួយអាជ្ញាធរខេត្តរៀបចំពិធីនេះឡើងឲ្យបានជារៀងរាល់ឆ្នាំដើម្បីឲ្យបងប្អូនពិការបានយល់ដឹងពីកិច្ចគាំទ្រអំពីច្បាប់បទបញ្ញត្តិនានាដូចជាប្រជាពលរដ្ឋទូទៅនិងសិទ្ធិសេរីភាពក្នុងការរស់នៅរបស់បងប្អូនជនពិការព្រមទាំងសិទ្ធិចូលរួមប្រាស្រ័យទាក់ទងរាល់សកម្មភាពនានាពាក់ព័ន្ធនយោបាយវប្បធម៌ប្រពៃណីទំនៀមទម្លាប់និងសេដ្ឋកិច្ចសង្គមឯកឧត្តមសង្ឃឹមជឿជាក់ថាទិវានេះជាចំណែកមួយនៃការផ្សព្វផ្សាយលើកកម្ពស់ការយល់ដឹងពីសារៈសំខាន់របស់បងប្អូនជនពិការនិងគ្រួសារ